បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញបាទសង្គមបាទ YouTube ទាំងអស់គ្នាបាទកាលណាពេលណាខ្ញុំមានព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាហាងម៉ាស្សាសម្បូរស្រីវៀតណាមក្មេងជ័យលួចបើកដំណើរការដែលល្មើសបំរាមរបស់រដ្ឋាភិបាលពេលនេះត្រូវបាទមុនចូលទស្សនាតាមដាននៅអត្ថបទនៃព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចជួយ Like បាទ Subscribe និង Share តាមបីទទួលបាននូវព័ត៌មានបាទថ្មីថ្មីជារៀងរាល់ថ្ងៃបាទកោះកុងកន្លែងម៉ាស្សាដែលសម្បូរដោយស្រីស្អាតជនជាតិវៀតណាមមួយកន្លែងរបស់ប្រពន្ធលោកប្រាក់ប៊ុនថនអតីតអធិការរងក្រុងខេមរិនចូលនិវត្តអភ័យទោសក្រុងខេមរៈភូមិន្ទចូលនិវត្តត្រូវបានបិទអាជីវកម្មទាំងស្រុងហើយបន្ទាប់ពីរកឃើញថាល្មើសនិងបំរាមការណែនាំរបស់រាជរដ្ឋាភិបាលកម្ពុជាទីតាំងម៉ាស្សាដ៏ស្កឹមស្កៃគ្មានផ្លាយហោស្ថិតនៅក្នុងភូមិ2សង្កាត់ស្មាច់មានជ័យក្រុងខេមរៈភូមិន្ទខេត្តកោះកុងដោយអាជ្ញាធរចុះល្បាតពិនិត្យរក្សាសណ្ដាប់ធ្នាប់ក្នុងបរិបទរាលដាលជំងឺ COVID-19 រកឃើញថាបានលួចបើកបម្រើសេវាកម្មព្រមទាំងមានស្រី3នាក់ជាបុគ្គលិកជនជាតិវៀតណាមគ្មានលិខិតឆ្លងដែនថែមទៀតផងលោកឧត្តមសេនីយ៍ត្រីមាសអេនលីនស្នងការរងនគរបាលខេត្តកោះកុងទទួលបន្ទុកផ្នែកអន្តោប្រវេសន៍ថ្លែងថាស្ត្រីជនជាតិវៀតណាមទាំង3ខាងលើក្រុមការងារនឹងរៀបចំឯកសារសូមគោលការណ៍ទៅអគ្គនាយកស្ថានអន្តរប្រវេសន៍ដើម្បីបញ្ជូនពួកគេចេញពីប្រទេសកម្ពុជាតែក្នុងបរិបទជំងឺ COVID-19 សមត្ថកិច្ចនិងមន្ត្រីសុខាភិបាលសូមពេលវេលាយកសំណាក់របស់ពួកគេទៅធ្វើតេស្តពិនិត្យរោគវីរុស COVID-19 ជាមុនសិននៅពេលដែលលទ្ធផលយ៉ាងណានឹងបន្តនីតិវិធីតាមច្បាប់លោកឆេងសវណ្ដាអភិបាលក្រុងខេមរៈភូមិន្ទក៏បានឲ្យដឹងទៀតថាម្ចាស់ទីតាំងម៉ាស្សាឈ្មោះឃ្វៀងកឹមសៀងជាភរិយារបស់លោកចော့អតីតអធិការរងក្រុងខេមរៈភូមិន្ទបច្ចុប្បន្នចូលនិវត្តដូច្នេះលោកសម្រេចបិទអាជីវកម្មមិនអនុញ្ញាតឲ្យដំណើរការបន្តទៀតឡើយពលគឺចាប់ពីថ្ងៃទី20ខែមេសាឆ្នាំ2021នេះតទៅបាទឥឡូវនេះមានបាទផ្ទះមួយបាទជាមន្ត្រីបាទចូលនិវត្តបានលួចបើកអាជីវកម្មបាទស្រីស្រីស្អាតស្អាតបាទម៉ាសាដោយសិតតែជនជាតិវៀតណាមតែម្ដងបាទឥឡូវនេះសមត្ថកិច្ចបានធ្វើការបាទបិទជាបន្តបាទល្មើសនឹងច្បាប់រាជរដ្ឋាភិបាលបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា